ហើយអ្វីបានជាម៉ាស៊ីនរបស់យានយន្តរបស់យើងបំពាក់មកជាមួយនឹងតម្រងខ្យល់ម៉ាស៊ីនក៏មិនខុសពីបេះដូងប៉ុន្មានដែរគឺទុកគេសំខាន់ខ្លាំងប៉ុណ្ណាឈឺចាប់ក៏ខ្លាំងប៉ុណ្ណឹងដូចគ្នាចឹងខ្យល់ដែលជាអ្នកធ្វើឲ្យម៉ាស៊ីនដំណើរការបានវាក៏អាចជាអ្នកបំផ្លាញម៉ាស៊ីនបានផងដែរព្រោះថានៅក្នុងបរិយាកាសរបស់យើងនេះគឺពោពេញទៅដោយកំទេចកំទីធូលីដី